ទូប្រមុខខ្ញុំយកខ្ញុំប្រកាសណាសូមឱកាសបន្តិចខ្លីចុងក្រោយទូលធារកិច្ចការដល់ព្រះសង្ឃគ្រប់អង្គថាវត្តសង្ឃការាមរបស់ខ្ញុំកណាកំពុងតែប្រារព្ធពិធីកាន់នៅព្រះមរណៈទុកព្រះអង្គជាគរៈអូផាលីដែលជាមហាធារៈមួយអង្គដែលលោកជាសិស្សស្គាល់របស់ប្រតិជនកងមុំតែបួសតាំងពីជាតែមកហើយលោក មិថុនានេះទី9ទីដប់យើងត្រូវរំកិលយកទៅពូជាតាមប្រពៃណីពុទ្ធសាសនាយើងខ្ញុំបានសូមទូតិរដ្ឋដីកាថាប្រសពលោកសង្ឃទៅផុតហើយប៉ុន្តែនៅយើងទាំងអស់គ្នាពាក្យខ្មែរយើងថាទូទៅកំពុងនៅឥឡូវទូទៅហើយនៅសល់កំពុងហ្នឹងអញ្ចឹងយើងគួរគប្បីជួយរៀបចំយ៉ាងណាឲ្យបានស័ក្តិសមហើយក៏សូមអធិស្ឋានទៅប្រទីកាលណាគុណចាស់ព្រោះថាយើងខែរដូវនេះគេមានបុណ្យទានរវល់អីប៉ុន្តែអាចតែគិតកំណត់យកពេលណាមួយ ប្រហោះកបាំងសុខកបាំងឬកបាំងសៃពេលដែលដង្ហែប្រសពប្រកាន់ដាក់ព្រៃតអហើយសូមប្រទានជាពរដំណៀនដល់កណាគុណចាស់ហើយញាតិញោមទាំងអស់ដើម្បីចូលរួមក្នុងពិធីបុណ្យយកអាទិសង្ឃហើយនឹងជូននៅព្រះសន្តិវិញ្ញាណរបស់ប្រសពឲ្យបានទៅកាន់សុគតិភពសូមអនុមោទនា